ស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆាណែលម៉ារីស៊ីអិលដោយតទៅមិនទុកយូបុរសម្នាក់ដែលគេចោទថាជាគូស្នេហ៍អ្នកនាងដេតម៉ារីណាចេញមុខបកស្រាយលោកអ្នកបានជ្រាបរួចមកហើយថាកាលពីវេលាម៉ោង 2:30រំលងអាធ្រាត្រឈានចូលថ្ងៃទី13ខែតុលាឆ្នាំ2026មានហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយបង្កឡើងដោយរថយន្តស៊េរីទំនើបរុស្រយបើកបោះពួយទៅបុករនាំងក្បាលអ្នកពុះចែកទ្រូងផ្លូវបណ្ដាលឲ្យរងការខូចខាត ហេតុការណ៍នេះបានកើតឡើងនៅចំណុចមុខក្រុមហ៊ុនប៊ូសុងបណ្ដាលមហាវិថីសហព័ន្ធរុស្ស៊ីសង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញទោះយ៉ាងណាករណីនេះមិនបណ្ដាលឲ្យអ្នកណាម្នាក់រងរបួសនោះឡើយរថយន្តខាងលើនេះពាក់ស្លាកលេខកម្ពុជា មអអាយដលដែលគេដឹងថាជាកម្មសិទ្ធិរបស់អ្នកនាងដេតម៉ាលីណាអតីតភរិយារបស់លោកដួងឆៃក្រោយកើតហេតុរថយន្តត្រូវបានសមត្ថកិច្ចយកទៅរក្សាទុកនៅការិយាល័យចរាចរណ៍ផ្លូវគោកនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដើម្បីរងចាំការដោះស្រាយគ្នាតាមផ្លូវច្បាប់ជុំវិញករណីខាងលើនេះដែរមានសារព័ត៌មានជាច្រើនបានចុះផ្សាយប្រងព្រឹត្តហើយក្នុងនោះមានសារព័ត៌មានមួយចំនួនបានបញ្ជាក់ថានៅមុនពេលកើតហេតុគេឃើញអ្នកនាងដេតម៉ាល
ប្រភពដដែលបានបន្តថាបន្ទាប់ពីបានឆ្លោះប្រកែកប្រតាយប្រតបគ្នារួចមកនៅវេលាម៉ោង សំការគិតបានបង្ហោះសារនៅរុស្ស៊ីថ្ងៃទី13ខែតុលាឆ្នាំ2026ដោយបកស្រាយថាចង់លេងខ្ញុំគូចេញមកលេងទល់មុខគ្នាគ្រាន់តែបាយជុំគ្នាក៏អាចជាសហាយបានដែរឬគាត់ជាមិត្តខ្ញុំជាងដប់ឆ្នាំហើយហើយទៅបាយជុំគ្នាក៏មិនមែនតែពីអ្នកទេគឺមានគ្នាច្រើនសប្បាយលក្ខណៈមិត្តភាពសូម្បីតែអង្គុយក៏មិនដែរជាប់កៅអីគ្នាដែរអ្នកបង្កើតរឿងនេះឡើងគេដឹងច្បាស់ថាខ្ញុំជាមិត្តនឹងនាង តែគេចោតបែបនេះដើម្បីបង្ខូចកេរ្តិ៍ឈ្មោះខាងស្រីសាកកឹតមើលរឿងគ្រោះថ្នាក់ចរាចរណ៍សោះហេតុអីទាញដល់រឿងចោតជាសហាយដើម្បីបំបាក់មុខខាងស្រីឲ្យកាន់តែខ្លាំងដូច្នេះតើអ្នកណាជាអ្នកនៅពីក្រោយរឿងនេះបងប្អូនយល់ហើយបើឡានដេញបុកគ្នាមែនគូតែបញ្ចេញកាមេរ៉ាមកព្រោះតាមផ្លូវមានកាមេរ៉ាច្រើនណាស់លាក់មិនជិតទេកុំយកឿងមិនពិតមកប្រឌិតដើម្បីវាយប្រហារក្រោយខ្នងចឹងថោកទៀតណាស់ ការចោតប្រកាន់ទាំងនោះមានភស្តុតាងអ្វីខ្លះឈប់សាងបាបទៅសម្លាញ់ព្រោះខ្ញុំឃើញថាបាបទាំងនោះបានតបស្នងឯងវិញច្រើនណាស់ហើយសង្ស័យអ្វីមកស៊ូនំបានកុំធ្វើរឿងថោកទៀតប្រឌិតអត្តការពិតដូចនេះគេហៅថាកំសាបើចង់ស៊ូនំទេមកឆ្លើយភ្លាមព្រោះយើងក៏ជាមិត្តនឹងគ្នាដែរតែប្រហែលជាសម្លាញ់លេងស្គាល់ខ្ញុំហើយតែដឹងព្រោះសម្លាញ់ឡើងធំពេកភ្លេចអ្នកតូចតាចដូចខ្ញុំទៅមិនស៊ូនំហើយសូម ផ្ដាំទៅអស់លោកសារព័ត៌មានមួយចំនួនតូចខ្លះផងថាបើច្បាស់ចាំផ្សាយកុំព្រាវព្រាវព្រោះអស់លោកនឹងប្រឈមនឹងច្បាប់មុនទទួលលុយសំណូកពីគេគូគិតដល់ហានិភ័យផងរៀនដល់កម្រិតណាដែរបានលោកមានសិទ្ធិយករូបខ្ញុំទៅបង្ខំបែបនេះមានការអនុញ្ញាតពីសមីខ្លួនទេអាចឧត្តមនាយករដ្ឋមន្ត្រីគូពិនិត្យមើលវិជាជីវៈកូនចៅផងទៀនកុំឲ្យខូចឈ្មោះដល់ស្ថាប័នជាតិព្រោះខ្ញុំក៏ជាអ្នកគោរពស្រឡាញ់ថ្នាក់ដឹកនាំជាតិយើង